ទួនសុំទូអាពេលមានទុក្ខលំបាកដោះស្រាយមិនចេញ السلام عليكم ورحمة الله وبركاته សាឡាមហរម៉ាត់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នានៅក្នុងវីដេអូមួយថ្ងៃនេះសូមឆ្លើយតបទៅនឹង comment ដែលបងប្អូនរបស់យើងគាត់បានសួរគាត់ចង់ដឹងអំពីទូអាមួយនៅពេលដែលយើងពិបាកចិត្ត stress, depression ដោះស្រាយបញ្ហាមិនចេញចឹងសង្ឃឹមថាវីដេអូមួយនេះជួយអឺដោះស្រាយទៅកាន់ពួកគាត់ហើយសង្ឃឹមថាទូអាមួយនេះយើងព្យាយាមអនុអនុវត្តហើយអាម៉ាល់វាផងដែរដើម្បីអឺ ឲ្យអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជួយដោះស្រាយនៅកិច្ចការងាររបស់យើងឲ្យយើងដោះស្រាយកិច្ចការងារបានរលូនការរស់នៅប្រកបដោយសេចក្តីសុខណាOK អ៊ីនសាអល់ឡោះខ្ញុំមានទូអាពីរខ្ញុំដកស្រង់ចេញពីប្រសាសន៍របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំOK ទូអាទី1គឺ عن ابن عباس أن النبي صلى الله عليه وسلم كان يقول عند الكرب អ៊ីបនុអាប់បាសគាត់បានរាយការណ៍ថាពេលប្រកាសនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅពេលណាដែលគាត់ពិបាកចិត្តគឺគាត់សូត្រថា لا إله إلا الله العظيم الحليم لا إله إلا الله رب العرش العظيم لا إله إلا الله رب السماوات ورب الأرض ورب العرش الكريم رواه المسلم នេះគឺជាទូអាទី1បងប្អូនរបស់យើងអាចយកទៅសូត្រជារៀងរាល់ថ្ងៃបានណាគឺអត្ថន័យរបស់វាគឺគ្មានតែម្ចាស់ផ្សេងគឺមានតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់តែមួយគត់ម្ចាស់ដែលធំធេងម្ចាស់ដែលអត់ឱនគ្មានតែម្ចាស់ផ្សេងគឺមានតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់តែមួយគត់គឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺជាម្ចាស់នៃអារ៉ាសដ៏ធំធេងបល្ល័ង្កដ៏ធំធេង គ្មានទេម្ចាស់ផ្សេងគឺមានតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺជាម្ចាស់នៃមេឃហើយនិងជាម្ចាស់នៃផែនដីហើយគ្មានទេម្ចាស់ផ្សេងគឺមានតែអល់ឡោះគឺជាម្ចាស់នៃអារ៉ាសដ៏ឧត្តមឧត្តមឌូអានេះបងប្អូនរបស់យើងព្យាយាមសូត្រអនុវត្តទៅណាអ៊ីនសាអល់ឡោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជួយដោះស្រាយនៅបញ្ហារបស់យើងអញ្ចឹងខ្ញុំសូមលើកអនុឌូអាទី2ឌូអាមួយទៀតណាបងប្អូនសូត្រមួយណាក៏បានហើយសូត្រទាំងពីរកាន់តែល្អមានឌូអាផ្សេងផ្សេងទៀតណាប៉ុន្តែខ្ញុំលើកយកឌូអាដែលខ្លីៗហើយងាយស្រួលអញ្ចឹងឌូអាមួយទៀតគឺនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍ថា من قال إذا أصبح وإذا أمسى នរណាដែលគេសូត្រពេលព្រឹកឬក៏ពេលល្ងាចសូត្រនៅពេលព្រឹកឬក៏ពេលល្ងាចបានន័យថាសូត្រនៅពេលព្រឹក7ដងហើយនឹងល្ងាច7ដងយើងសូត្រថា حسبي الله لا إله إلا هو عليه توكلت وهو رب العرش العظيم ណាយើងសូត្រប៉ុណ្ណឹងគឺ سبع مرات បានន័យថា7ដងបានន័យថាយើងសូត្រពេលព្រឹក7ដងពេលល្ងាច7ដង كفاه الله ما أهمه صادقا صادقا كان بها أو كاذبا رواه سنن أبو داود នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍បន្តទៀតថាយើងសូត្រពេលព្រឹក7ដងសូត្រពេលល្ងាច7ដងអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងធ្វើឲ្យយើងគ្រប់គ្រាន់នៅភាពទុក្ខលំបាកវេទនារបស់យើងទោះបីជាវាជារឿងដែលពិតការនិយាយដែលពិតឬក៏ដែលកុហកក៏ដោយអញ្ចឹងឌូអាពីរនេះសង្ឃឹមថាបងប្អូនអនុវត្តណាឌូអាទី1យើងសូត្រពេលណាក៏បានដែរសូត្រពេលណាក៏បានដែរប៉ុន្តែឌូអា حسبي الله لا إله إلا هو عليه توكلت وهو رب العرش العظيم ហ្នឹងគឺយើងសូត្រពេលព្រឹក7ដងល្ងាច7ដងណាយើងសូត្រទៅអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជួយសម្រួលនៅកិច្ចការងាររបស់យើងធ្វើឲ្យយើងចាក់ផុតពីការពិបាកចិត្តកិច្ចការងារដែលពិបាកអល់ឡោះធ្វើឲ្យយើងងាយស្រួលហើយបង្កើននៅការតក្វាណាតក្វាតវកាល់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាបានយល់ហើយយកទៅអនុវត្តទាំងអស់គ្នាបើសិនបញ្ចេញសូមជួយចែករំលែកបន្តសូមបញ្ចប់ដល់វ៉ាសាឡាម ប្រសិនបើ